ឥឡូវយើងចូលដល់សាច់រឿងហ្មងទៅបងមនីបាទអឺរឿង10នាក់នោះបងអាចសម្រាយជូនមិនដែរមើល10នាក់នឹងមាននរណាខ្លះពីព្រោះតាមសារព័ត៌មានតែបង្ហោះគឺគេចោះមកធំធំណាមានខាសេមីរ៉ូមាន Rashford អីចឹងទៅតែក្រៅទៅពីនោះទៀតមាននរណាគេខ្លះមើលបងអាចរៀបរាប់គេដាក់ menu potential departure this summer បាទន័យថាកីឡាករ menu ដែលបែរថាមានមានបើថាមានឱកាសឬក៏មានភាគរយខ្ពស់ក្នុងការចាក់ចេញនៅរដូវក្តៅខាងខាងមុខនេះមាន10រូបទី1មានសេរីចាស់មាន Johnny Evans បាទ Evans Johnny Evans នេះក៏គាត់នៅក៏អត់មានខាតទេគាត់ជួយហើយគាត់ចេញវិញក៏អត់មានខាតដែរព្រោះអត់មានតម្លៃខ្លួនទេគាត់ retired មាន Heaton Heaton ជាអ្នកចាំទីដៃទីប៉ុន្មានដៃទី3ទី3ឥឡូវទី4បាទទី3ទី4គាត់គាត់ស្ទើរតែខ្លាចជាគ្រូអ្នកចាំទីវិញហីបាទជួយវិញហីក៏គាត់ retired ហើយមាន Victor Lindelof និង Eriksen បាទ4រូបណាបាទពីររូបនេះគឺ release មកតែម្ដងគឺអស់កុងត្រាគឺចាក់ចេញទៅបែបបានន័យថាมันមានតម្លៃខ្លួនទេ free ហ្មងបាទហើយ Casemiro Rashford Sancho និង Malaysia បាទ Malaysia លក់មានឈ្មោះក្នុងការលក់អញ្ចឹង8រូបហើយបាទហើយនឹង Luke Shaw និង Kobe Mainoo មួយរូបពីររូបទៀតអូក៏មានឈ្មោះក្នុងការលក់ដែរបាទអញ្ចឹង10រូបសរុបទៅ10រូបគ្រាន់តែ4រូបដែលខ្ញុំរៀបរាប់ខាងលើហ្នឹងគឺมันមានតម្លៃខ្លួនបាត់ទៅហើយបាទមាន John Evans មាន Heaton បាទមាន Victor Lindelof និង Eriksen អញ្ចឹងអ្នកដែលមានតម្លៃខ្លួនថ្លៃមានតែ Kobe Mainoo និង Rashford ទេបាទបើ Sancho គឺអត់បានថ្លៃទេព្រោះអី Chelsea មើលទៅទំនងជាមិនទទួលយក Mr Freedom ទេនៅរដូវកាលក្រោយបាទហើយ Chelsea នឹងព្រមបង់អា compensate ណាបាទប្រាក់បើណាប្រាក់ជំនឿចិត្តបាទសងជំនឿចិត្ត5លានផោនទេទៅឲ្យ Man U បាទអញ្ចឹង Man U នឹងត្រូវលៃលកលក់ Sancho ក្នុងតម្លៃណាមួយដែលអាចវាយចេញបាន Sancho នេះ25លានផោនបាទស្មើអាយុស្មើលេខមកបាទលក់ទៅបាទ25ឆ្នាំ25លានផោនគេអាចទិញហើយទី1 Dortmund ហ្នឹងគឺជាក្លឹបដែរបាទបង្កើតគាត់មកឲ្យជោគជ័យក៏យកគាត់ទៅវិញដែរបាទឲ្យគាត់ទៅឲ្យបានជោគជ័យចោះអញ្ចឹងខ្សែព័ត៌មានក៏គេបានសរុបថា10រូបហ្នឹង Man U អាចប្រមូលលុយបាន176លានខ្ទង់ប្រហាក់ប្រហែលប្រមាណប៉ុណ្ណឹងណាបាទវាច្រើនរូបដែរ10រូបប៉ុន្តែប្រមូលបានតែ176លានទេបាទម្នាក់7 10លានបាទបើយើងចែកជាគេថាចែកស្មើហ្មងណាបាទម្នាក់7 10លាន